ាគារស្ថាបនាទទួលបានការគាំទ្រហើយមានលទ្ធភាពពង្រីកសាខាថ្មីមួយទៀតដើម្បីបម្រើសេចក្តីត្រូវការរបស់អតិថិជននៅក្នុងខេត្តរតនគិរីថ្លែងនៅក្នុងពិធីបើកសម្ពោធធនាគារស្ថាបនាសាខាខេត្តរតនគិរីនៅព្រឹកថ្ងៃទី6កញ្ញានេះលោកលឹមអូនប្រធាននាយកប្រតិបត្តិធនាគារស្ថាបនាមានប្រសាសន៍ថាការពង្រីកសាខានៅខេត្តរតនគិរីនេះដោយសារតែខេត្តនេះមានសកម្មភាពសេដ្ឋកិច្ចល្អមានសក្តានុពលផ្នែកទីផ្សារនិងតម្រូវការផ្នែកសេវាហិរញ្ញវត្ថុខ្ពស់លោកបានបន្តថារហូតមកដល់ពេលនេះធនាគារបានបើកការិយាល័យប្រតិបត្តិការនៅខេត្តរតនគិរីនេះចំនួន5សាខារួមទាំងសាខាដែលកំពុងប្រកាសដាក់ឲ្យដំណើរការជាផ្លូវការនាពេលនេះផងដែរលោកបានបន្ថែមថាអគារការិយាល័យថ្មីនេះមានរចនាការតុបតែងនិងការបំពាក់ឧបករណ៍ទំនើបទៅតាមស្តង់ដារសាខាធនាគារពេញលេញប្រកបដោយភាពងាយស្រួលស្អាតហើយមានសុវត្ថិភាពខ្ពស់ទាំងនេះគឺជាការឆ្លងបញ្ចាំងនៅការតាំងចិត្តខ្ពស់របស់ធនាគារស្ថាបនាក្នុងការធ្វើទំនើបកម្មធនាគារស្ថាបនាឈានទៅដល់ការឈរជើងកាន់តែរឹងមាំនាំមកនូវសេវាកម្មកាន់តែប្រសើរនិងវឌ្ឍនភាពសម្រាប់អតិថិជនគ្រប់រូបចំណែកលោកចិនជីវ័នប្រធាននាយកធនាគារស្ថាបនាសាខាខេត្តរតនគិរីមានប្រសាសន៍ថាដើម្បីអបអរសាទរដល់ពិធីសម្ពោធអគារថ្មីនៃសាខាខេត្តរតនគិរីនេះអតិថិជននៅតំបន់នេះមានឱកាសទទួលបានកាដូដូចជាឆ័ត្រកែវទឹកឬកាបូបកីឡានៅពេលដែលពួកគាត់បើកគណនីថ្មីការផ្តល់ជូននេះចាប់ពីថ្ងៃប្រកាសនេះរហូតដល់អស់ពីស្តុកព័ត៌មានសេដ្ឋកិច្ចដែលជំរាបជូនដោយអ្នកខ្ញុំនៅថ្ងៃនេះចប់តែប៉ុណ្ណេះអរគុណចំពោះការចំណាយពេលវេលាក្នុងការតាមដានទស្សនារបស់លោកអ្នកនៅវគ្គក្រោយសូមបន្តតាមដានទស្សនាព័ត៌មានប្លែកៗ